សម្រាប់ខ្ញុំសប្បាយបងព្រោះ surprise ហ្មងពួកខ្ញុំទៅមកពីប្រកួតពីប្រទេសវៀតណាមហើយឥឡូវយើងប្រកួតចប់បងក៏គាត់ធ្វើគម្រប់ខួប9ឆ្នាំហើយគាត់ជូនកាដូដល់ពួកខ្ញុំពិតជាសប្បាយរីករាយបង។ហើយពួកខ្ញុំឥឡូវនេះក៏ត្រៀមក្នុងការប្រកួតនៅខែ11ទៀតដែរអញ្ចឹងបើបានបងគាត់ sponsor ទៀតអែមតែម្ដងគាត់ណានិយាយរួមទៅពួកខ្ញុំស្គាល់ MFIT តាំងពីលើកដំបូងបងបើ background របស់ខ្ញុំហ្មងខ្ញុំឆាកដែលខ្ញុំធ្លាប់ប្រកួតដំបូងបំផុតគឺម្ចាស់ MFIT អ្នកបង្កើតនោះដូចនៅខាងក្រោយខ្នងរបស់ខ្ញុំគឺរូបរបស់ខ្ញុំធ្លាប់ប្រកួតនៅ MFIT កាលពី MFIT បាក់ដំបងបងទៅខ្ទង់9ឆ្នាំហ្នឹងឯងបាទហើយឥឡូវនេះគឺយើងបានពួកយើងធ្លាប់ប្រើខ្លះដែរហើយជាក់ស្ដែងពួកខ្ញុំធ្លាប់ប្រើ V ហើយនិង Max ហើយមួយទៀតពេលដែលខ្ញុំត្រៀមទៅប្រកួតនេះយើងប្រើពពួកប្រភេទ isolate សម្រាប់ត្រៀមចេញទៅប្រកួតនឹង pre workout ឥឡូវបានបងឲ្យកាដូថែមទៀតអូពិសេសសារសម្រាប់ពួកខ្ញុំមែនទេអរគុណបងអរគុណធំអូល្អសម្រាប់ដូចដូចខ្ញុំពួកខ្ញុំកីឡាករពួកខ្ញុំត្រូវការអាហារបំពន់ខ្លាំងពួកខ្ញុំត្រូវការប្រកួតប្រជែងនៅលើឆាកអញ្ចឹងមកប្រកួតនេះខ្ញុំប្រើអស់7 8កំប៉ុងហើយបងនេះបាទបាទថ្មីថ្មីនេះខ្ញុំទៅប្រកួតចប់នៅប្រទេសវៀតណាមហើយសម្រាប់ក្រុមរបស់ខ្ញុំគឺយើងទៅដល់ទៅ5នាក់អញ្ចឹងយើងទទួលបានមេដាយ18គ្រឿងហើយខ្ញុំផ្ទាល់ខ្ញុំបានមេដាយមាស2ហើយមេដាយប្រាក់មួយ Class Open ហើយនឹងខ្ញុំប្រកួតមួយ category ទៀតគឺយើងស្លៀកខោបើប្រភេទ Classic ខ្ញុំបានចំណាត់ថ្នាក់លេខ4បាទអបអរសាទរសម្រាប់ខួប9ឆ្នាំរបស់ MFIT។